đọc pi hay nó trong video ní nhom nông phơi ca riệp rop ở pi vị thi nghi nghĩ nó trong ca pra đọc pi đầm bầy chi chùm núi nó trong ca bồng riếnរបស់លោកគ្រូអ្នកគ្រូនេះគឺជារូបភាពទូទៅនៃការប្រើប្រាស់តែ12អញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូមិនទាន់មាន app តែ12លោកគ្រូអ្នកគ្រូអាចចូលទៅ download នៅក្នុង App Store ឬក៏ Play Store រួចហើយប្រាប់មកក្រុមការងារតែ12ដើម្បីភ្ជាប់គម្រោង premium ដើម្បីលោកគ្រូអ្នកគ្រូអាចចូលទៅបាននៅពេលដែលលោកគ្រូអ្នកគ្រូមាន app តែ12ហើយនៅពេលដែលលោកគ្រូអ្នកគ្រូបើកមកគឺលោកគ្រូអ្នកគ្រូនឹងឃើញ screen ដំបូងនេះរួចហើយចុចទៅលើមេរៀនទាំងអស់នៅក្នុងមេរៀនទាំងអស់ហ្នឹងលោកគ្រូអ្នកគ្រូអាចជ្រើសរើសមុខវិជ្ជារួចហើយជ្រើសរើសមេរៀនទៅតាមមុខវិជ្ជានីមួយៗឧទាហរណ៍ថាខ្ញុំនៅក្នុងនេះខ្ញុំជ្រើសរើសមេរៀនទី5 limit នៃអានុគមដែលនៅក្នុងនោះមេរៀនត្រូវបានបែងចែកទៅជារ៉ូម៉ាំងផ្សេងៗនៅផ្នែកផ្សេងៗរបស់មេរៀនដែលនៅក្នុងផ្នែកនីមួយៗសិស្សអាចចាប់ផ្ដើមមើលមេរៀនឬក៏ធ្វើតេស្តសមត្ថភាពនៅក្នុងនោះដោយតែឃើញនៅក្នុង screen នេះស្រាប់គឺសិស្សអាចមើលវីដេអូមើលអត្ថបទសម្រាប់ក៏ដូចជាធ្វើលំហាត់អនុវត្តតូចមួយនៅខាងក្រោមហ្នឹងបន្ទាប់ពីគាត់បានមើលមេរៀនចប់សពគ្រប់ហើយគឺគាត់អាចធ្វើតេស្តសមត្ថភាពនៅចុងមេរៀនដែលតេស្តសមត្ថភាពហ្នឹងវាមានលក្ខណៈជាគុយ CM ឬក៏ជាសំណួរជ្រើសរើសហើយនៅពេលដែលគាត់ធ្វើហើយគាត់នឹងអាចដឹងលទ្ធផលភ្លាមដែលប្រាប់ពីបន្ទុកសរុបរបស់គាត់ក៏ដូចជានិទេសរបស់គាត់ហើយជាពិសេសទៅទៀតហ្នឹងគឺគាត់អាចមើលសំណួរនីមួយៗតើសំណួរណាខុសសំណួរណាត្រូវដូចក្នុងករណីនេះគឺគាត់អាចចុចទៅមើលសំណួរទី5តើគាត់ខុសអីហើយសំណួរផ្សេងៗតើគាត់ធ្វើត្រូវកន្លែងណាហើយមិនត្រូវកន្លែងណាបាទអញ្ចឹងចំណុចសំខាន់នៅក្នុងវីដេអូនេះគឺខ្ញុំនឹងរៀបរាប់អំពីថាតើយើងអាចប្រើប្រាស់តែ12ជាវិធីតាមវិធីណាខ្លះដើម្បីជំនួយសម្រាប់លោកគ្រូអ្នកគ្រូដើម្បីបង្រៀនជាពិសេសនៅក្នុងបរិបទ COVID នេះកន្លងមកយើងមានគ្រូជាច្រើនដែលបានប្រើប្រាស់ app តែ12ហើយបើតាមការអង្កេតជាទូទៅគឺគាត់ប្រើប្រាស់តែ12នៅក្នុងរូបភាព4ធំគឺទី1គឺគាត់ឲ្យសិស្សរៀនទុកមុនដោយសារនៅក្នុង app តែ12មានវីដេអូក៏ដូចជាតេស្តសមត្ថភាពនិងលំហាត់ផ្សេងចំណុចទី2គឺគាត់បន្ទាប់ពីបង្រៀនហើយគឺគាត់ឲ្យសិស្សក៏ទៅធ្វើលំហាត់បន្ថែមនៅក្នុង app តែ12ហើយចំណុចទី3គឺកាលណាសិស្សដែលមានសិស្សខ្សោយនៅក្នុងថ្នាក់គឺគាត់ឲ្យសិស្សទៅមើលវីដេអូផ្សេងដែលមេរៀនបង្រៀនហើយមើលម្ដងទៀតក៏ដូចជាធ្វើលំហាត់និងតេស្តសមត្ថភាពដោយខ្លួនឯងម្ដងទៀតហើយចុងក្រោយគឺគាត់ប្រើវាជាកិច្ចការផ្ទះនៅក្នុងចំណុចទី1តើសិស្សរៀនទុកមុនដោយវិធីណាអញ្ចឹងជាទូទៅគឺដោយសារតែសិស្សរបស់យើងគឺគាត់មាន app តែ12រួចហើយអញ្ចឹងមុនពេលចូលរៀនគឺលោកគ្រូអ្នកគ្រូអាចប្រាប់គាត់ឲ្យទៅរៀនចំណុចណាមួយនៃមេរៀននៅក្នុង app តែ12បន្ទាប់ពីគាត់រៀនហើយគឺគាត់អាចធ្វើតេស្តសមត្ថភាពបន្ទាប់ពីគាត់ធ្វើតេស្តសមត្ថភាពហើយនៅក្នុងថ្នាក់រៀនគឺគាត់អាចមានចំណេះដឹងមួយចំនួនរួចស្រេចទៅហើយតាក់ទងនឹងមេរៀនហ្នឹងអញ្ចឹងវាជួយសម្រួលក្នុងការពន្យល់របស់លោកគ្រូអ្នកគ្រូនៅក្នុងថ្នាក់ហើយបើសិស្សគាត់ចេះចំណុចទី1ឬក៏ទី2ភាគច្រើនហើយលោកគ្រូអ្នកគ្រូអាចយកពេលហ្នឹងចំណេញពេលអាចយកពេលហ្នឹងទៅផ្ដោតសំខាន់ទៅលើចំណុចណាដែលសិស្សមិនទាន់ចេះធ្វើដូចនេះគឺវាជួយលោកគ្រូអ្នកគ្រូសម្រាលនៅក្នុងការពន្យល់មេរៀនរបស់សិស្សហើយសិស្សក៏គាត់អាចចាប់បានជាងមុនផងដែរវិធីទី2គឺបន្ទាប់ពីរៀនហើយយើងឃើញថាលោកគ្រូអ្នកគ្រូមួយចំនួនគឺគាត់ជំរុញឲ្យសិស្សធ្វើលំហាត់អនុវត្តបន្ថែមដោយសារតែនៅក្នុង app តែ12គឺយើងមានជាលំហាត់ទៅតាមផ្នែកនីមួយៗនៃមេរៀនអញ្ចឹងឧទាហរណ៍ថាថ្ងៃនេះគឺយើងរៀនមេរៀនទី14អនុវត្តអគ្គិសនីបន្ទុកអគ្គិសនីនិងដែនអគ្គិសនីចំណុចទី1បន្ទុកអគ្គិសនីអេឡិចត្រូននិងប្រូតុងអញ្ចឹងបើយើងរៀននឹងហើយលោកគ្រូអ្នកគ្រូអាចប្រាប់សិស្សថាអូខេអូនឯងទៅធ្វើលំហាត់នៅក្នុងនឹងឲ្យអស់រួចហើយថតលទ្ធផលឲ្យលោកគ្រូអញ្ចឹងនេះគឺជាលំហាត់ដែលមានទម្រង់ដូចនេះសិស្សគាត់អាចជ្រើសរើសចម្លើយបានហើយក៏យើងមានលំហាត់ផ្លែកផ្សេងទៀតដែលសិស្សគាត់អាចស្រាវជ្រាវបន្ថែមនៅក្នុង app តែ12ផងដែរហើយនេះគឺជា screen លទ្ធផលរបស់គាត់ដែលខ្ញុំបានបង្ហាញនៅវីដេអូនៅ slide មុននេះចំណុចបន្ទាប់ជាទូទៅដោយសារតែក្នុងថ្នាក់យើងមានសិស្សច្រើន40-50នាក់ថ្នាក់ខ្លះដល់60នាក់អីអញ្ចឹងទៅអញ្ចឹងប្រកាសជាមានសិស្សមួយចំនួនគាត់រៀនអត់ទាន់ហើយគ្រូក៏មិនអាចទៅបញ្យល់មេរៀនបានគ្រប់គ្នាផងដែរដោយសារតែយើងមានពេលកំណត់ហើយក៏យើងមិនអាចចាំសិស្សម្នាក់ពីរនាក់អញ្ចឹង
ជាទូទៅអ្វីដែលលោកគ្រូអ្នកគ្រូផ្សេងទៀតក៏បានអនុវត្តហ្នឹងគឺគាត់ឲ្យសិស្សទៅមើលមេរៀននឹងម្ដងទៀតដោយខ្លួនឯងដោយសារតែនៅក្នុងហ្នឹងគឺគាត់អាចមើលវីដេអូបានអញ្ចឹងសិស្សគាត់អាចមើលមេរៀនហើយធ្វើលំហាត់អនុវត្តបន្ថែមទៅហើយបើសិនជាគាត់អត់ទាន់ច្បាស់គាត់អាចទៅសួរគ្រូបន្ថែមហើយបន្ថែមពីហ្នឹងគឺនៅក្នុងតែ12គឺយើងមានមុខងារបណ្ណាល័យដែលក្នុងនោះគឺសិស្សគាត់អាចស្រាវជ្រាវមេរៀនសង្ខេបលំហាត់គំរូលំហាត់ប្រតិបត្តិវិញ្ញាសាផ្សេងហើយនឹងជំនាញទន់ផងដែរអញ្ចឹងគឺគាត់អាចរៀនដោយឯករាជ្យនៅផ្ទះដោយខ្លួនឯងបន្ថែមទៀតហើយចំណុចចុងក្រោយគឺលោកគ្រូអ្នកគ្រូអាចប្រើវាទៅជាកិច្ចការផ្ទះដើម្បីដាក់បន្ទុកឲ្យសិស្សអញ្ចឹងវាស្តៀងនឹងតេស្តសមត្ថភាពដែរបើសិនជាសិស្សគាត់ធ្វើហើយអញ្ចឹងទៅលោកគ្រូអ្នកគ្រូអាចឲ្យគាត់ផ្ញើលទ្ធផលឲ្យលោកគ្រូអ្នកគ្រូដើម្បីមើលវាជាកិច្ចការផ្ទះអញ្ចឹងនេះគឺជាវិធីងាយទាំង4ដែលលោកគ្រូអ្នកគ្រូភាគច្រើនដែលគាត់បានប្រើហើយបើសិនជាវិធីណាមួយដែលអាចតម្រូវទៅតាមស្ថានភាពរបស់លោកគ្រូអ្នកគ្រូអាចយកទៅប្រើបានគឺទី1សិស្សរៀនទុកមុនទី2គឺសិស្សអនុវត្តបន្ថែមទី3យើងអាចជួយសិស្សខ្សោយហើយនិងទី4គឺឲ្យសិស្សហ្នឹងគឺប្រើប្រាស់វាទៅជាកិច្ចការផ្ទះចំណុចចុងក្រោយនៅក្នុងខ្ញុំចង់បង្ហាញបន្តិចដែរគឺតកតងនឹងរបាយការណ៍សមត្ថភាពរបស់សិស្សដែលនៅក្នុង app នីមួយៗគឺបើសិនជាសិស្សគាត់ចុចកន្លែងកំណត់ហេតុខ្ញុំលោកគ្រូអ្នកគ្រូក៏អាចចុចកន្លែងហ្នឹងបានដែរគឺសិស្សគាត់អាចដឹងថាតើមុខវិជ្ជានីមួយគាត់រៀនសមត្ថភាពគាត់បានប៉ុណ្ណាហើយបើសិនជាគាត់ចុចទៅលើនឹងបន្តទៀតគាត់អាចដឹងទៅលើមេរៀននីមួយតើគាត់ធ្វើតេស្តសមត្ថភាពបានកម្រិតណាឧទាហរណ៍នៅក្នុងករណីនេះតក្កវិជ្ជាថ្នាក់ទី10គឺគាត់ធ្វើបានពេញ19លើ19ហើយក៏គាត់អាចចុចទៅលើចំណុចមួយដើម្បីមើលបន្ថែមទៀតផងដែរអញ្ចឹងបើលោកគ្រូអ្នកគ្រូចង់ដឹងថាសិស្សគាត់រៀនបានពិន្ទុប្រមាណគឺលោកគ្រូអ្នកគ្រូអាចឲ្យគាត់ថត screen ហ្នឹងទៅហើយផ្ញើជូនលោកគ្រូអ្នកគ្រូមើលហើយមិនតែប៉ុណ្ណោះគឺលោកគ្រូអ្នកគ្រូក៏អាចតាមដានការសិក្សារបស់សិស្សផងដែរតាមរយៈថាឲ្យគាត់ថតទៅនៅក្នុងនេះគឺវាបញ្ជាក់ថានៅក្នុងខែហ្នឹងឧទាហរណ៍ថាខែមីនានេះសិស្សម្នាក់នេះគាត់រៀនបានប្រហែលថ្ងៃអញ្ចឹងអាពណ៌ដិតនេះគឺជាបញ្ជាក់ថាចំនួនដែលគាត់បានចូលរៀននៅក្នុង app តែ12អញ្ចឹងសរុបមកវិញapp តែ12យើងមានមេរៀនក៏ដូចជាតេស្តសមត្ថភាពនិងលំហាត់ផ្សេងដែលសិស្សគាត់អាចរៀនដោយខ្លួនឯងបានអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូអាចជំរុញឲ្យសិស្សប្រើប្រាស់បន្ថែមទៀតដើម្បីជំនួយឲ្យគាត់រៀនជាពិសេសនៅពេលកូវីដហ្នឹងគឺវាអាចជួយលោកគ្រូអ្នកគ្រូច្រើននៅក្នុងការពន្យល់ដល់សិស្សក៏ដូចជាពង្រឹងសមត្ថភាពសិស្សផងដែរបាទសូមអរគុណ